បាទថ្ងៃនេះយើងជះលុយបន្ថែមទៀតទៅទិញគ្រឿង accessory របស់ DJI Osmo Action 6អញ្ចឹងគ្រឿង accessory វាមានប៉ុណ្្នឹងឯងយើងទិញថែមដូចជា3 4មុខដែរអញ្ចឹងណាហ្នឹងហើយសរុបទាំងអស់ទៅយើងទិញ4មុខណាមានទី1ទី2ទី3ទី4អាហ្នឹងគ្រឿង accessory របស់វាណាហ្នឹងហើយតោះឥឡូវយើងទៅបកអាទី1មើលបាទអាហ្នឹងគឺជា បាទដែក magnetic មួយសម្រាប់ពាក់កណាបាទនៅពេលដែលយើងពាក់កទៅហើយយើងដាក់ម៉ាស៊ីន DJI អាទូចរបស់យើងទៅហើយពេលយើងពាក់កនៅពីមុខបងប្អូនអរគ្នាតែឃើញណាបាទគេជិះម៉ូតូឬក៏ជិះកង់ឬក៏គេដើរគេអីចឹងណាអញ្ចឹងគេដាក់ខ្សែពាក់កហ្នឹងនៅខាងមុខហើយ DJI Action អាតូចហ្នឹងគេដាក់នៅភ្ជាប់ជាមួយនឹង mount របស់វានៅខាងមុខហ្នឹងបាទអញ្ចឹងយើងបើកប្រអប់ហើយបាទគឺយើងឃើញមានច្រើនដែរបាទមានអាបាទអាពាក់កនេះមួយហ្នឹងហើយនេះវាមាន mount វានៅខាងក្រោមណាហ្នឹងហើយអញ្ចឹងយើងអាចបត់បែនបានបាទហើយយើងអាចដោះបាននិយាយទៅមកស្រួលណាវាមានខ្សែខ្សែវាយើងអាចរឹតពីដើមទ្រូងរបស់យើងទៅក្រោយក៏បាន តែយើងអត់ចង់រឹតក៏បានដែរអញ្ចឹងវាមានប្រដាប់មូលប្រដាប់អីវាមកមកកាផ្លេអញ្ចឹងណាអញ្ចឹងយើងគ្រាន់តែដាក់បាទ DJI Action របស់យើងទៅជាការស្រេចអញ្ចឹងវាមានមួយសិតអាហ្នឹង brand របស់ Telesin ណាបាទហ្នឹង brand ល្បីដែរតាឥឡូវយើងបន្ទាប់ពី unboxing អាហ្នឹងរួចរាល់ហើយយើងទៅមើលទី2មើលបាទហ្នឹងគឺ Telesin មួយដែរស្រោមការពារ DJI Action 6របស់យើងអញ្ចឹងបើបងប្អូនអត់មានស្រោមការពារទេ យើងប្រើទៅឆ្កូតប្រើទៅសឹករិចរិលត្រូវថ្ងៃត្រូវដៃយើងកាន់អីចឹងណាបាទអញ្ចឹងវាគ្រោះថ្នាក់បញ្ហាដែរអានេះក្នុងប្រអប់វាមានខ្សែវាមួយដែរបាទហើយវាមានស្រោមមកវាមួយទៀតហើយមានការ៉ូបសម្រាប់ការពារ lens ទៀតអេមតែហ្មងបាទហើយខ្សែអាទូចនឹងមួយទៀតដែរអញ្ចឹងអាកម្របការពារ lens ហ្នឹងយើងទិញបាទពីក្រុមហ៊ុនមកគឺអត់មានទេអញ្ចឹងណាស្រោមការពារក៏អត់មានដែរអញ្ចឹងចាំបាច់យើងត្រូវទិញស្រោមហើយយើងទិញស្រោមចំណេញបានប្រអប់ lens សម្រាប់ដាក់ការពារ lens របស់យើងទៀតកុំឲ្យមានបញ្ហាឆ្កូតបាទអែមដែរអញ្ចឹងយើងទិញប្រើទៅនិយាយទៅយើងគួរតែមានវាប្រើអញ្ចឹងណាដើម្បីការពារធម្មតាទេយើងប្រើវានេះឆ្កូតនេះឆ្កូតនោះអញ្ចឹងណាជួនកាលយើងកាន់ដៃទៅវាប៉ះកញ្ចក់ឆ្កូតកញ្ចក់ឬក៏យើងអូសនឹងតុកនៅអីអីចឹងណាអញ្ចឹងវាគ្រោះថ្នាក់មានបញ្ហាដល់ DJI របស់យើងដែរអញ្ចឹងយើងដាក់ការពារទៅរបស់យើងគឺនៅថ្មីនៅស្អាតហើយពេលយើងដាច់ចៃលក់ទៅវិញក៏វាបានថ្លៃតាមហ្នឹងហើយបើម៉ាស៊ីនយើងអត់ស្អាតសបកយើងវាកលិតកលាញអស់លក់ទៅវិញគេកាត់ថោកតាមហ្នឹងដែរអញ្ចឹងណាតែយើងទិញការពារទៅវាមិនអស់ប្រហែលទេចំណាយមកសំរុំទៀតទៅហ្នឹងហើយអាហ្នឹងវាមកជាស្រោមវាស្អាតណាហ្នឹងហើយទៅម្ល៉េះសិនណានេះអាហ្នឹងគម្របយើងក្របការពារ lens ឃើញទេយើងដាក់ទៅគឺចិត្តឆឹងហ្មងអញ្ចឹងពេលយើងទៅការថតយើងបើកគម្របនឹងថតទៅប៉ាច់លឿនចងប់យើងទៅបើកមួយទៀតមើលនេះអាទូហ្នឹងស្អីគេនេះមកប៉ុន major ហ្នឹងស្អីគេវ៉ាវបើកចេញមកហើយបាទអានេះប្រដាប់មូលបាទដែកមូលវានៅខាងក្រោមភ្លឹបបាទអាហ្នឹងគឺជើង stand របស់ដង selfie ឬក៏ដងកាន់របស់ DJI Action 6ហ្នឹងបាទអញ្ចឹងទិញមកគឺវាអត់មានអាជើង3ហ្នឹងទេនេះយើងមូលភ្ជាប់អាខាងក្រោមទៅចាំកាលទៀតមូលហ្មងទៅផ្លាប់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 ឃើញទេស្រួលទេ AC ទេយើងមូលជាប់នៅហ្នឹងជើងហ្នឹងយើងដាក់នៅហ្នឹងក៏បានបាទយើងកាន់ជាប់នៅហ្នឹងក៏បានបាទឃើញអញ្ចឹងធ្ងន់ណាស់ណាអាជើង3របស់វាហ្នឹងធ្ងន់បាទហើយអាកញ្ចប់ចុងក្រោយរបស់យើងបាទគឺជាអីឥឡូវយើងចាប់ផ្ដើមហែកថងមើលបាទកបិតយើងណាហែកហ្វោកមើលបាទអញ្ចឹងយើងតិចតិចដែរយើងខ្លាចឆ្កូតអញ្ចឹងណាចឹងយើងហែកស្រោមវាមក OK ចឹងរបស់ថ្មីវាតែប៉ុណ្្នឹងឯងវាមានស្រោមមានថង់អញ្ចឹងណាហ្នឹងហើយហែកថកថកមកតាមកាលនេះហ្នឹងហើយហែកថង់វាមកអឺអញ្ចឹងមកដល់កន្លែងប្រអប់របស់វាហើយបាទ brand របស់វាគឺ brand អឺម៉ាម៉ាឈិនហ្មងឈ្មោះវាណាហ្នឹងហើយអញ្ចឹងបើកឆ្វាច់មកវ៉ាវ Oh my god អានេះគឺជា lens ND filter សម្រាប់ដាក់នៅ lens ជំនួស lens របស់ DJI អញ្ចឹងយើងអាចដក lens របស់ DJI ទៅហើយយើងដាក់អា lens ND filter ហ្នឹងដើម្បីថតពេលថ្ងៃក៏បានចង់ថតទឹកធ្លាក់ទឹកជ្រោះអញ្ចឹងណា។